ជាមួយនឹងសម្បត្តិពិជ័យសេនាធិបានវិញម្ដងទស្សនវិជ្ជាគឺអតតតាមការអញ្ជើញរបស់អដាមលហេងហានដែលជារដ្ឋមន្ត្រីការពារជាតិនៅសាធារណរដ្ឋសង្ហបុរីគណៈប្រតិភូជាន់ខ្ពស់នៃក្រសួងការពារជាតិកម្ពុជាដែលដឹកនាំដោយសម្ដេចពិជ័យសេនាធិបតីឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពារជាតិនៃព្រះរាជាណាចក្រកម្ពុជានឹងអញ្ជើញទៅចូលរួមនៅក្នុងកិច្ចប្រជុំរដ្ឋមន្ត្រីការពារជាតិអាស៊ានលើកទី12និងកិច្ចប្រជុំរដ្ឋមន្ត្រីការពារជាតិអាស៊ានបូកលើកទី5ដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី18ដល់ថ្ងៃទី20ខែតុលាឆ្នាំ2018នៅសាធារណរដ្ឋសង្ហបុរីនៅក្នុងកិច្ចប្រជុំរដ្ឋមន្ត្រីការពារជាតិអាស៊ានបូកលើកទី5នោះសម្ដេចពិជ័យសេនានឹងចូលរួមធ្វើបទអន្តរាគមន៍ស្ដីពីការប្រឆាំងការគំរាមកំហែងដោយអំពើភេរវកម្មនិងវិធានការកសាងទំនុកចិត្តជាស្ដែងសម្ដេចពិជ័យសេនាក៏នឹងអញ្ជើញចូលរួមនៅក្នុងកិច្ចប្រជុំក្រៅផ្លូវការរដ្ឋមន្ត្រីការពារជាតិអាស៊ានបូកមួយចំនួន3នៅក្នុងកំឡុងពេលនៃកិច្ចប្រជុំ12បូក5នៃអាស៊ាននេះផងដែរដែលទី1កិច្ចប្រជុំក្រៅផ្លូវការរដ្ឋមន្ត្រីការពារជាតិអាស៊ានសហរដ្ឋអាមេរិកដែលនឹងពិភាក្សាលើបញ្ហាសន្តិសុខលំហសមុទ្រនិងការប្រឆាំងភេរវកម្មទី2កិច្ចប្រជុំក្រៅផ្លូវការរដ្ឋមន្ត្រីការពារជាតិអាស៊ានចិននិងពិភាក្សាលើកិច្ចសហប្រតិបត្តិការអាស៊ានចិនដែលមានស្រាប់និងស្វែងរកវិធីសាស្ត្រដើម្បីពង្រឹងកិច្ចសហប្រតិបត្តិការបន្ថែមទៀតទី3កិច្ចប្រជុំក្រៅផ្លូវការរដ្ឋមន្ត្រីការពារជាតិអាស៊ានជប៉ុននិងពិភាក្សាលើគំនិតផ្តួចផ្តើមទស្សនវិស័យវៀងចាន់ដែលផ្តោតលើច្បាប់និងជំនួយមនុស្សធម៌និងសង្គ្រោះគ្រោះមហន្តរាយ